بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله أتمني أن أري الحديث في رواية سائر المؤمنين تعتدين نحن تقول من نقل حديث أم كلثوم بنت عقبة بن أبي معيط رضي الله عنها قالت سمعت رسول الله صلى الله عليه وسلم يقول ليس الكذاب الذي يصلح بين الناس فينمي خيرا ويقول خيرا. رواه البخاري ومسلم. نقرأ الحديث لي نبي صلى الله عليه وسلم قام حان براب جن بأقوان تننكا قد قخاء موجود موت رجب بسنان أمي أخوي هاي كمين حديث في الجير قام حان មានប្រការមួយចំនួនដែលច្បាស់ពីស្នាមអានញ្ញាក្នុងការពុទ្ធកុហកហ្នឹងប៉ុន្តែវាមិនមែនជាទូទៅទេណាវាមិនមែនទាំងអស់ទេវាមានតែប៉ុន្មានកន្លែងប៉ុណ្ណោះចុះយើងមើលនៅក្នុងហាឌីសនេះក្នុងហាឌីសអ៊ុមីកុលទូមបិនទីអ៊ុកបាអ៊ីបនអាប៊ីមូអៃដរ៉ាឌីយ៉ាឡោះអានហាកាលាត់សមីអ៊ូរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសលឡាំយ៉ាកូល គាត់បាននិយាយថាខ្ញុំបានលឺរ៉ាស៊ូលឡោះបានមានប្រសាសន៍ថាអញ្ចឹងឡៃសលកាដាបមិនចាត់ទុកថាអ្នកនោះជាអ្នកពូតកុហកនោះទេណានេះនេះគាត់និយាយប្រាប់ណាអល់ឡាឌីយុស្លិហូបៃណានាសហ្វាយ៉ាមីខៃរ៉ានវយកូលខៃរ៉ាដោយអ្នកនោះជាអ្នកដែលផ្សះផ្សារវាងគ្នានឹងគ្នាមានថាអ្នកដែលមានបញ្ហាមានចំនួន តោះតែគ្នាហ្នឹងគាត់ទៅផ្សះផ្សាគ្នាគាត់ធ្វើមិនឲ្យត្រូវគ្នាឡើងវិញហ្វៀនវាខៃរ៉ាន់វាយ៉ាពូលខៃរ៉ាដល់គាត់បន្ថែមពាក្យសម្ដីល្អឬក៏គាត់និយាយពាក្យសម្ដីល្អចង់និយាយថាក្រុមគាត់បំណងដើម្បីផ្សះផ្សាពួកគាត់តាំងពីឲ្យត្រូវរកគ្នាឡើងវិញនោះបើទោះបីជាគាត់និយាយពាក្យសម្ដីហ្នឹងបន្ថែមក៏ដោយវាមិនមែនជាពាក្យពិតចេញពីភាគីជំនួសក៏ដោយចេញពីខ្លួនគាត់ផ្ទាល់តែក្នុងន័យ ផ្សះផ្សាក្នុងនេះធ្វើម៉េចឲ្យគេត្រូវទៅគ្នាឡើងវិញជាគ្នាឡើងវិញអាហ្នឹងបាទដូចជាគាត់ទៅរកភាគីម្ខាងហើយប្រាប់ថាអញ្ចេះថាភាគីខាងនោះគាត់ខាងនោះគាត់អធិស្ស្រ័យឲ្យគាត់យោគយល់គាត់ខាងនោះគាត់ថាគាត់ធ្វើនេះដោយអចេតនា ណាគាត់គ្មានបំណងចង់ចឹងទេគ្មានបំណងចង់មានរឿងអីចឹងទេគាត់ចង់តែល្អទេចង់និយាយចង់ទៅអ្នកដែលទី3នេះជាអ្នកដែលផ្សះផ្សាគឺគាត់និយាយពាក្យសម្ដីណាដែលតែគេខាងណាគាត់ក៏ទទួលយកបានណាអាចថាគាត់នឹងវល់ត្រូវគ្នាឡើងវិញប៉ុន្តែពាក្យសម្ដីទាំងអស់ហ្នឹងចេញពីគាត់ខ្លួនគាត់ក៏ទេហើយគាត់ទៅនិយាយជាមួយភេកីខាងនោះទៀតប្រាប់ថាអ្នកខាងណែ ណាអាចេស្រ័យឲ្យគេអត់ចង់មានរឿងទេគេថានិយាយនឹងដោយអាចេតនាធ្វើនឹងដោយអាចេតនាទេមិនចង់មានបញ្ហានៅគ្នាទេអ្នកអ៊ីស្លាមយើងត្រូវចេះរកត្រូវរកគ្នាឡើងវិញចេះផ្សះផ្សាគ្នាឡើងវិញចេះស្រឡាញ់គ្នារាប់អានគ្នាអញ្ចឹងពាក្យពេចន៍ទាំងអស់នេះហើយដែលធ្វើឲ្យអ្នកទាំងពីរអ្នកហ្នឹងជាអ្នកដែលមានចំនួននៅគ្នាអាចនឹងត្រូវរកគ្នាឡើងវិញបានណាមិនមែនគេមានបញ្ហានៅគ្នាហើយយើងទៅ រីកូនឬមួយក៏ទៅចាក់រោគបន្ថែមឬមួយក៏យើងទៅដើម្បីគេហៅថាយកសាំងវាដាក់លើភ្លើងនឹងបន្ថែមទៀតអត់ទេមិនមែនចឹងទេដើម្បីផ្សះផ្សាអ្នកខ្លះឃើញគេឈ្លោះគ្នាសុបាយចិត្តឃើញគេមិនត្រូវរកគ្នាសុបាយចិត្តអានឹងគឺវាអត់ត្រូវទេមិនមែនច្បាប់ឥស្លាមមិនឲ្យយើងធ្វើចឹង อิสลามอาจจะยังเชื่อเพียงแต่ประสบการณ์บางยังมีปัญหาอาจจะยังสับสนเพียงตามวิธีนั้นด้วยแต่ยังไงก็ถือเถื่อนบ้างนักร้องฮะดิษนี้ค่ะบังปรับบังหายในชนะหายท่ากาพูดก็เหาะใบนี้คือมันจะตกท่าเนี่ยนั้นทีเนี้ยพูดก็เหาะตรงตีวิมีนรีวิวเซนตีว่าฟีรีวิวทูสเดมซีอันเนี้ยก็ละเวลามัสมาห์ฮูยูรักษ์ฟีชัยมิมมายูกูลฮุนนัสอิลลาฮิสลาส ตอนนี้อัลฮาร์บวันอิสลามฮะบินันนัสวะฮะดีษอัลรัจุลลิมรออะติวะฮะดีษอัลมะรอะซาวจาฮานี่ก็บันทายจังเยทาเมียนรีวะยะ1ปีอิหม่ามมุสลิมเซยเดียบังฮันทันเจละวะลัมอัสมะอูยูรอคิสคิยอมมันไดลือรอซูลุลลอฮ์ก็บันทูบันทอย
ឬក៏មិនដែលឮរ៉ាសូលអនុញ្ញាតណាឲ្យមានការពូតកុហកហ្នឹងក្នុងសម្ដីមនុស្សគឺមានតែ 3 យ៉ាងប៉ុណ្ណឹងឯងអលហរបតានេះមានន័យថាគាត់ចង់តានេះអលហរនៅក្នុងសង្គ្រាមតែអញ្ចឹងសង្គ្រាមប្រើល្បិចកលយ៉ាងម៉េចឲ្យឈ្នះអាហ្នឹងគឺវាអត់ទៅសៅទេណាប្រើល្បិចកលនៅក្នុងសង្គ្រាមដើម្បីយកជ័យជំនះទៅលើសត្រូវគឺមិនមានបញ្ហាទេ នៅទីមួយទី2វលអ៊ីស្លាហ៊ូបៃនណាសហើយនឹងការផ្សះផ្សារវាងគ្នានឹងគ្នាណាមិនជាបញ្ហាទេទៅបីជាយើងនិយាយពាក្យសម្ដីនឹងចេញមកមិនមែនជាពាក្យសម្ដីរបស់ភាគីជម្លោះក៏ដោយប៉ុន្តែក្នុងន័យចង់ឲ្យយើងត្រូវដូចគ្នាចង់ឲ្យគាត់ទាំងពីរនាក់នឹងត្រូវដូចគ្នាឡើងវិញជាគ្នាឡើងវិញកុំឲ្យប្រកាន់គ្នាកុំឲ្យឈ្លោះគ្នាកុំឲ្យមានបញ្ហានឹងគ្នាតទៅទៀតណាអានឹងក៏បានអ្វីទេ ហើយពាក្យសម្ដីបរោះទៅកាន់ភារកិច្ចរបស់គាត់សូមអីកញ្ញាទៅកាន់ភារកិច្ចរបស់គាត់ថាឧទាហរណ៍ដូចជាគាត់លើកសារភារកិច្ចរបស់គាត់ថាស្អាតណាចេះជួយការចេះរៀបចំផ្ទះសម្បែងចេះធ្វើម្ហូបចំណីអាហារចេះមើលថែរក្សាប្តីកូនយាយចំទៅគាត់ចេះប្តីលើក ពាក្យទាំងអស់ហ្នឹងមកក្នុងន័យសរសើរប្រពន្ធរបស់ខ្លួនក្នុងន័យឲ្យបង្កើតបន្ថែមការអនុស្រឡាញ់បន្ថែមក្តីមេត្តាស្រឡាញ់គ្នាទៅវិញទៅមករវាងប្រេងនិងប្រពន្ធថែមទៀតបើទោះបីជាប្រពន្ធមិនមែនអញ្ចឹងក៏ដោយណាប៉ុន្តែច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យបានវ៉ាហាឌីសលម៉រអះហ្សូជាហ៍ហើយការនិយាយស្ដីរបស់ភរិយាទៅកាន់ស្វាមីរបស់គាត់ដែរអញ្ចឹងនិយាយថាឧទាហរណ៍ថា ភារកិច្ចគាត់និយាយដាក់ស្វាមីរបស់គាត់ថាស្វាមីគឺជាទីសមនុស្សជាទីស្រឡាញ់របស់គាត់ណាជាអ្នកចេះជួយការងារផ្ទះជាអ្នកចេះស្រឡាញ់ប្រពន្ធកូនជាអ្នកស្មោះត្រង់ម្នាក់លើកសរសើរប្តីបើទោះបីជាប្តីមិនមែនអញ្ចឹងក៏ដោយអញ្ចឹងរបស់ប្រការទាំងអស់នឹងហើយធ្វើឲ្យគាត់ចេះស្រឡាញ់គ្នាទៅវិញទៅមករវាងប្តីនិងប្រពន្ធ នៅក្នុងហាឌីសផ្សេងទៀតអត្ថន័យដូចគ្នាអញ្ចឹងក្នុងខ្លាហ្វតផ្សេងទៀតនបីថាអញ្ចឹងនបីគាត់ថាលាយ៉ាហីលុលកាឌិបអ៊ីលឡាហ្វីសាឡាយូហាឌីសុរ៉ជុលអ៊ីមរ៉ាតាហ៊ូលីយូរឌីយាហាវលកាឌិបហ្វីលហាររវលកាឌិបលីយូស្លីហាបៃនណាសយ៉ាងណឹងក្នុងហាឌីសផ្សេងមកបង្ហាញប្រាប់ប៉ុន្តែអត្ថន័យវាដូចទៅនឹងអ្វីដែលយើងលើកឡើងបន្តិចអញ្ចឹងសំខាន់ច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យយើងពូតកុហក
dương của họ trên tự dương bao bao thế à nếu việc chỉ xí phát rồi bao munafik tu win dan cuba bisan ham khuat nabi sallallahu alaihi wasallam yang bersama hadis berkata ayatul munafik tiga idza haddatha kadzab wa idza wa'ada akhlaf wa idza tubina khat nakum hadis rawahu al-bukhari wa muslim melihat ham khuat tang bang hai tha na nang chi munafik nu ke min bai song hadis nang na pada hadis sai prata buan nabi tha idza haddatha kadzab na pe na khuat ni je ke ka khuat còn phun có họ là hộ à nó vì chỉ xỉ phá mới là qua phun là một nào phép một hồi vậy đã thu mình là khẩn hai là bên đã kê đo từng lúc chân ở cốt cái cốt bọc phải con mến đó là sự đấy tục chất nó đó mà chặt chơi một tề nó à nó vì chỉ xỉ phá đúng không nhé một nào phép một hồi tại là con ông cái này cứ con gì gì mình mình chỉ cả phần men phần tai con ông lấy trong ở cuộc qua tầng pi để mình chụp đồ được nhé tàu đầu khi làm quấn tấp phần này ngay dạ thật phần này mình mến là bởi xe thì bởi xe nào bởi xe như đứa con mình mến là bởi ở con trâu đâu như thế anh nên cho bởi xe ham hơi tại lý cứ không lấy ở con trâu này là vinh cảm ơn con trâu này của cho bởi xe ham mà nói trâu này thế nó in là bởi một mình để không bởi nè một mình cứ chứa bóng ô nâng nên chắc ham mà nói mến chụp luôn được nhìn thì để chắc bắn cho bởi xe bởi bởi dương mến cả chia sẻ ở kia bởi bởi dương mến cả sẵn đọc ra đây mến cả sạp xa kia mến cả chui trùm trời kia chạy dù cả xa kia đó cũng lúc chất đoàn là đợt tây án ứng với chưa hai phần chỉ cho ơn cho ơn áo ấy dương chỉ để Islam đối kia nâng rồi bộ lúc xa mà kia kia chỉ thương mối cầm áo ấy miền phải nhà hàng kia chân nó không hay Disney bằng hai nhà thạc ca để gì khóc vì hiệp trịa sài anh không có bóng nóng xa xa ai trâu đau kia nâng mình chỉ phải nhạc thì đấy là bí sâu lòng đó và anh sẽ bảo pháp nó không hạ đi xì lây sâu tự dơ al-ladhi yuslihu bayna nas
فينبي خيرا ويقول خيرا. هذا وصلى الله على نبينا محمد وعلى آله وصحبه، والسلام عليكم ورحمة الله وبركاته.